លោកស្រីកញ្ញាជាទីគោរពនិងជាទីមេត្រីស្វាគមន៍សាច់ថ្មីមកទៀតមកកាន់កម្មវិធីសមរភូមិអ្នកប្រយុទ្ធស្រាបៀរលីអូបាទនៅពេលនេះពេលវេលាដែលលោកអ្នកកំពុងតែតឹងរងចាំនៅក្នុងការប្រកួតគូអន្តរជាតិបានឈានចូលមកដល់ហើយបាទដូច្នេះដើម្បីកុំឲ្យខាតពេលយូរនៅពេលនេះខ្ញុំបាទសូមអញ្ជើញកីឡាករបង្គោលក្រហមតំណាងព្រះរាជាណាចក្រកម្ពុជាមកកាន់សង្វៀនបន្តទៀតសូមអនុញ្ញាតកីឡាករបង្គោលខៀវមកកាន់សង្វៀនការប្រកួតនេះគឺស្ថិតនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមគឺជាការប្រកួតមិត្តភាពអន្តរជាតិរវាងកីឡាករកម្ពុជានិងកីឡាករមកពីរាជាណាចក្រថៃលោកកញ្ញាកណ្ដាកាត់ស្ដីក្នុងគូនេះតម្រូវទៅលើលោកកៅពៅនៅពេលនេះខ្ញុំបាទសូមជូននៅសមាជិកបាទបង្គោលក្រហមតំណាងរាជាណាចក្រកម្ពុជាដែលស្លៀកខោពណ៌ក្រហមមានចំពណ៌សមានអាយុ21ឆ្នាំកម្ពស់ 1.70 មានទម្ងន់60គីឡូក្រាមឡើងសង្វៀនប្រកួត64ដងចាញ់57ដងបាទសំតោះឈ្នះ57ដងចាញ់5ដងស្មើ2ដងផ្ដួលគូប្រកួតសន្លប់ចំនួន26ដងប្រកួតចុងក្រោយផ្ដួលកីឡាករជនជាតិថៃសុភណាញសន្លប់នៅក្នុងទឹកទី1មកពីក្លឹបប្រដាល់កងពលតូចឆាត់ជួងលេខ611មានស្រុកកំណើតនៅភូមិត្រពាំងពោឃុំភ្នំតូចស្រុកដងខេត្តកំពង់ស្ពឺបង្ហាត់ដោយលោកគ្រូហងសឿនលោកលោកស្រីកញ្ញាសូមស្វាគមន៍កណ្ដាប់ដៃបដាច់ប្រលឹងកែងរឹងដូចថ្មដាលៅចន្ទ្រីបង្គោលខៀវអាយុ21ឆ្នាំដូចគ្នាកម្ពស់ 1.70 ទម្ងន់60គីឡូក្រាមដូចគ្នាធ្លាប់ឡើងសង្វៀនប្រកួតប្រដាល់ថៃចំនួន60ដងឈ្នះ45ដងចាញ់14ដងស្មើម្ដងដួលគូប្រកួតរបស់គាត់សន្លប់14ដងប្រកួតចុងក្រោយគឺឈ្នះបន្ទុកកីឡាករជនជាតិថៃដូចគ្នាមកពីក្លឹបប្រដាល់ស៊ីតលូចៃមានស្រុកកំណើតនៅខេត្តប្រជីនរាជាណាចក្រថៃបង្ហាត់ដោយលោកអាចារ្យប៊ូតងលោកស្រីកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រដាល់ថៃដែនដីខេត្តប្រជីនកងប្រជីនស៊ីសូជូឡៃសូមអរគុណនេះគឺជាការតេស្តសមត្ថភាពរវាងកីឡាករឡាវចន្ទ្រានិងកងប្រជីនស៊ីសូជូឡៃខណៈដែលអ្នកទាំងពីរសុទ្ធតែមានវត្តមាននៅក្នុងកម្មវិធីសមរភូមិអ្នកប្រយុទ្ធស្រាលីលីអូប្រភេទទម្ងន់60គីឡូក្រាមដែលនឹងប្រជែងយកខ្សែក្រវ៉ាត់របស់ PNN របស់យើងហើយសមាជិកកីឡាករកម្ពុជា4រូបដូចតែខ្ញុំបានលើកឡើងអញ្ចឹងមានកីឡាករឡាវចន្ទ្រាមានសេកកំផៃមានសោតប៊ុនធីនិងកីឡាករឃីមបូរ៉ាប្រទេសថៃគេមាន2រូបឡាវមាន2រូបមកចូលរួមក្នុងព្រឹត្តិការណ៍នេះដណ្ដើមបាទខ្សែក្រវ៉ាត់របស់ស្ថានីយ៍ទូរទស្សន៍ PNN ដែលចាប់ដើមចាប់ពីសប្តាហ៍ក្រោយតទៅហើយបាទបាទគួរណាស់ជាតិឡៅចន្ទ្រាកំពុងតែពេញនិយមខ្លាំងនៅលើសង្វៀនគ្រប់សង្វៀនទាំងអស់បាទក្នុងប្រជាជនចាក់កម្ពុជាយើងពេលបច្ចុប្បន្ននេះមិនថាសង្វៀន PNN យើងទេម្ល៉េះគាត់មកសង្វៀន PNN ដំបូងស្គាល់ជ័យជំនះដំបូងតែម្ដងដួលកីឡាករថៃឡៅហាត់នៅថៃសុភណាញបាទទឹកមួយអត់ទឹកទី1ត្រឡប់ចុងទឹកបាទឥឡូវមកប៉ះកីឡាករថៃសិតសអជូឡៃឬក៏ហៅថាកងប្រជីនកងប្រជីនឈ្មោះហ្នឹងគឺឈ្មោះតាមក្លឹបរបស់គាត់ឯងប្រជីនហ្នឹងឈ្មោះគាត់កងសិតសអជូឡៃបាទចប់គូនេះទៅលោកអ្នកនឹងបានទស្សនាការប្រកួតគូមួយទៀតសានរ៉ាឌីបាទសានរ៉ាឌីក៏វាយថ្ងៃនេះដែរអញ្ញាតអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីផ្នែកមុខរបស់យើងគឺស្រាបៀលីអូស្រាបៀលីអូត្រូវបានចែកចាយដោយយកចិត្តទុកដាក់ពោលគឺចែកចាយទៅកាន់ភ្នាក់ងារលក់រាយតែស្រាបៀដែលទើបនាំចេញពីរោងចក្រថ្មីដើម្បីធានាបាននូវរសជាតិនិងភាពថ្មីស្រស់របស់វាស្រាបៀលីអូជ្រើសរើសតែគ្រឿងផ្សំល្អបំផុតសម្រាប់ដំណើរការផលិតរបស់ខ្លួនហើយនេះហើយទើបស្រាបៀលីអូបាននឹងកំពុងក្លាយជាទីពេញនិយមក្នុងចំណោមអតិថិជនទាំងឡាយ
បាទការប្រើប្រាស់នៅកម្រិតអត្រឹមត្រូវនៃជាតិអល់កុលចំនួន 5% លីអូបៀដែលជាស្រាបៀរមានរសជាតិស្រទន់ត្រូវមាត់ត្រូវចិត្តបានខ្លះជាស្រាបៀរដែលទទួលបានការពេញនិយមយ៉ាងខ្លាំងពីសំណាក់ប្រជាពលរដ្ឋកម្ពុជាបាទស្រាបៀរលីអូមានរសជាតិឈ្ងុយឆ្ងាញ់ត្រូវមាត់ត្រូវចិត្តនិងរួមតម្លៃសមរម្យស្រាបៀរលីអូបានកំពុងខ្លះជាស្រាបៀរដែលមានប្រជាប្រិយភាពបំផុតនៅក្នុងចំណោមយុវវ័យបាទចែករំលែកស្រាបៀរលីអូចែករំលែកភាពរីករាយត្រូវមាត់ត្រូវចិត្តបាទពិសាដោយការទទួលខុសត្រូវបាទថ្ងៃនេះអ្នកទេសនាណែនាំតាន់តាប់មែនទែននៅសង្វៀនរបស់សមរភូមិនៃប្រយុទ្ធស្រាបៀរលីអូនៃស្ថានទូតទូភីអានបាទធម្មតាជើងខ្លាំងមកវៃរឿងអីកាត់ពីនេះទៅដល់អាយមកទេសនាបានបាទពេញណែនបាទចូល1500អ្នកហើយបាទអ្នកទេសនាថ្ងៃនេះបាទចៅក្រមត្រៀមប្រងព្រៀបប្រកួតគួរដល់ជាតិទី1ទឹកទី1រង់បាទឥឡូវនេះយើងមកទស្សនាការប្រកួតនៅទឹកទី1រវាងឡាវចន្ទ្រានិងកងប្រជីនឡាវចន្ទ្រាបង្គោលក្រហមកងប្រជីនកីឡាកររបស់ថៃបង្គោលខៀវបាទរៀងទៀតជាបន្តិចកងប្រជីនបើប្រៀបធៀបជាមួយនឹងឡាវចន្ទ្រាឡាវចន្ទ្រាបានទាំងកពស់បានទាំងរៀងបានទាំងក្បាច់បានទាំងកម្លាំងបានទាំងអស់សមងនិយាយទៅបាទធាក់ឡាវចន្ទ្រាចេញមួយកងប្រជីនសប្តាហ៍កន្លងមកយើងគឺកីឡាករថៃធាក់សេកំផៃធាក់អញ្ចឹងបាទធាក់ដល់សេកំផៃវាយលែងកើតបាទឡាវចន្ទ្រាដើរចូលចន្ទ្រាអាលោករបស់កងប្រជីនចាប់ចាយរៀងខ្លួនពុំទាន់ស្គាល់គ្នាតែស្គាល់គ្នានេះជាខ្លៅទៅជាមរិះឯណានោះវិញទៅបាទបនព្រឿនឯណោះបាទប៉ុន្តែរកកន្លែងសគ្រប់ដែរឡៅចន្ទ្រាបងប្រជិនគេប្រយ័ត្នប្រយែងមែនទែនល្បីតែណាមិនដឹងថាឡៅចន្ទ្រាកន្លងក៏ជើងខ្លាំងរបស់កម្ពុជាទម្ងន់60គីឡូក្រាមដឹងគ្រប់គ្នាបាទដឹងតាបាទធាក់អាចោសានញាក់របស់ឡាវចន្ទ្រាបាទរ៉ាភីអត់វាយអាយ៉ាទាត់ជើងក្រៅមួយអ្នកទស្សនាក៏តែចង់ឲ្យឃើញវាយអាចោលសតារោកន្លែងតែទេទាត់ជើងក្រៅមួយបាទធាក់ចេញជាលើកទី2របស់កងប្រជិនទាត់ក្រោមជាលើកទី3របស់ឡាវចន្ទ្រាណាចាប់បានបើយបាទញ៉ែចេញវិញចង្គង់ឡាវចន្ទ្រាណាមិនណយទេបាទគៀសចេញសម្លាក់សម្លាំងសបលសបាបាសបលនឹងស្តៀងគ្នាណែបាម៉ាត់ដៃឆ្វេងមួយមាញ់មិញលើបទៅមុខកងប្រជិនបាអាញាកដាលោករិទ្ធីណាញ៉ែចេញបាម៉ាត់ដៃឆ្វេងមកវិញដែររបស់កងប្រជិនធាក់ណែកីឡាករថៃយើងឃើញមកពីអតីតគេប្រកែកអញ្ចឹងហ៎បាប្រកែកធាក់ចេញចប់ទឹកទី1ទី1បាទនេះគឺជារូបភាពយន្តការពីទឹកទី1មិនទាន់មានអីឲ្យល្អអីអស់ចាអីទេប៉ុន្តែគាត់ថាចិត្តចប់ទឹកទី1អំបាញ់មិញនេះកីឡាករកងប្រជិននឹងបាទធាក់ទប់នឹងកីឡាករឡាវចន្ទ្រានឹងដួលអីយើងខ្ញុំក៏សូមអនុញ្ញាតគ្រប់ផ្លែមកគុណយ៉ាងជ្រាលជ្រៅចំពោះអ្នកបឋមផ្ដាច់មុខក្នុងកម្មវិធីគឺស្រាបេលីអូត្រូវមាត់ត្រូវចិត្តបាទជាមួយរសជាតិដ៏ឈ្ងុយឆ្ងាញ់ត្រូវមកត្រូវចិត្តរួមនឹងតម្លៃសមរម្យស្រាបេលីអូបាននឹងកំពុងខ្លាចជាស្រាបេដែលមានប្រជាប្រិយភាពបំផុតនៅក្នុងព្រះរាជាណាចក្រកម្ពុជាបាទស្រាបេលីអូត្រូវមកត្រូវចិត្តសុភាសាដែលការទទួលខុសត្រូវការពុតទឹកទី2ឡាវចន្ទ្រាបកលក្រហមកងប្រជិនបកលខៀវហើយក៏ចៃឆ្វេងស្ដាំសៅឆ្វេងស្ដាំបកឡាវចន្ទ្រាអូញាប់ដូចយើងចំណាំនិយាយញាប់ដូចសិនទេបាទអ្នកស្ដាំរបស់កងប្រជិន
ចន្ទ្រាចូលទៅទៀតស្ដាំម្ដាយដារិចឆ្វេងរបស់កងប្រជិនឆ្វេងតាមមកចន្ទ្រាវិញចេញជើងបានទេជង្គង់ឆ្វេងរបស់ចន្ទ្រាចាក់ជើងបានថែមមកជើស្ដាំទៀតណាបោះស្ដាំរបស់កងប្រជិនឆ្វេងស្ដាំរបស់ចន្ទ្រាឡៅចន្ទ្រាប្អូនឡៅស៊ីណាតបាទបងប្រុសក៏អ្នកបដាលអូនប្រុសក៏អ្នកបដាលបាទបងប្រុសក៏ល្បីល្បាញដែរបាទឡៅស៊ីណាតបាទឡៅស៊ីណាតបាទចូលទៅទៀតពីឡៅចន្ទ្រាបាទអ្នកបងប្អូនអ្នកទស្សនានៅទីនេះលើកទឹកចិត្តឲ្យឡៅចន្ទ្រាចូលចូលផ្ដាច់តែកងប្រជិនគេចាំបិទមួយមួយដែរគេមិនទាន់ចូលទេបោះឆ្វេងបោះស្ដាំមួយទៀតរបស់ចន្ទ្រាយកធុងទឹកតាក់ស្ដាំរបស់កងប្រជិនតាក់ស្ដាំម៉ាត់ឆ្វេងរបស់ចន្ទ្រាបោះស្ដាំតែមរបស់ចន្ទ្រាទៀតឆ្វេងរបស់កងប្រជិនឆ្វេងស្ដាំអូតសើវាយខោឲ្យគេឆ្លត់វិញណាក្បាច់របស់កងប្រជិនចាញ់បានឬមួយយ៉ាងណាឡៅចន្ទ្រាចន្ទ្រាញោចូលឆ្វេងស្ដាំថែមជង្គង់ឆ្វេងរបស់កងប្រជិនស្ដាំរបស់ចន្ទ្រាហើយឆ្វេងបាទជង្គង់ឆ្វេងបាទកែងផងបោះឡៅចន្ទ្រាមិនមិនឆ្វេងមួយទៀតរបស់កងប្រជិនវាយគាត់មុជក្រុមស្លាប់របស់ចន្ទ្រាចង់ដឹងមើលក្តៅគាត់ជាក់ណាជង្គង់ស្ដាំដែរជង្គង់ត្រឡប់របស់កងប្រជិនវិញដែរបាទជង្គង់ស្ដាំរបស់ឡៅចន្ទ្រាឆ្វេងរបស់កងប្រជិនស្ដាំឡៅចន្ទ្រាបានខាំងបានឆ្វេងទៅឡងវិញខេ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 បាទពួងរុញចាញ់បាទលោករ៉េឌីណាមិនប្របាទេព្រោះឡៅចន្ទ្រារុញចាញ់ខ្លួនឯងអ្នកចាញ់របស់កងប្រជិនណែខាវស្ដាំមួយខុយកងប្រជិននេះគេចផុតផុតរហូតបើគាត់គេចផុតទៀតគាត់រៀងកពស់ទៀតជាងបន្តិចតែអញ្ចឹងគេចស្រួលដែរអោតបើដើរគាត់ទៀតជាងអាចជង្គង់ស្ដាំចូលហើយកន្លែងនេះចូលហើយណែស្ដាំចូលមួយទៀតអាយយោដល់ដាក់ចប់ទឹកទី2បាទរូបភាពយឺតក្នុងទឹកទី2មិញអើឡៅចន្ទ្រាចូលមកវិញឆ្វេងតាមឆ្វេងស្ដាំឲ្យសោយតម្រៃថ្វាយផ្កាមួយទៀតទឹកទី1ដែលគាត់អត់វាយហ្នឹងមិនមែនគាត់ចិត្តថាធ្វើអីទេគាត់មើលសិនកន្លែងណាដែលគាត់ហូបបានគាត់ហូបស្ទាបស្ទងមើលកន្លែងក្តៅកន្លែងជាក់ចាំបាយដែរណាហ្នឹងហើយបើបន្លែហ្នឹងបន្លែហ្នឹងបន្លែវាចាស់ឬក៏ម៉េចបើបន្លែខ្ចីខ្ចីមានអីបាទចុចតែប្រហុកហូបបានអីចឹងទៅបើបន្លែចាស់ហូបទៅវាអត់ឆ្ងាញ់ហើយវាថ្មីយើងពងឈឺផងវាជាប់ថ្មីទៀតបាទសូមអរគុណមកដល់អ្នកឧបត្ថម្ភកម្មវិធីបដិមុខស្រាបៀលីអូចែកមលេខស្រាបៀលីអូចែកមលេខភាពរីករាយត្រូវមាត់ត្រូវចិត្តពិសាគ្រឿងស្រវឹងសូមកំបាំងបោះគូអន្តរជាតិទី1ទឹកទី3រ៉ោន3ចូលមកដល់ទឹកទី3អ្វីប្រហែលជាប្រែប្រួលទឹក3នេះបាក់ឡាក៏ថៃកងប្រជិនទាត់ឆ្វេងមួយមាញ់មិញឡៅចន្ទ្រាដើរចូលបាក់ដើរចូលបួងជង្គង់ស្ដាប់មួយត្រឡប់ជង្គង់ឆ្វេងរបស់កងប្រជិនដែរចាប់បួងមកបាទឡើងបាទតាមទៅបាទក្បៀសខ្លួនចេញវិញរបស់កងប្រជិនឡៅចន្ទ្រាទាញឲ្យទាញឲ្យបួងបានបាទលោកគ្រូលិតរតិណាលោកញ៉ែចេញណែទាត់ដល់ក្បាលរបស់ឡៅចន្ទ្រាណាទៀបកម្រិតប៉ុណ្ណេះអាពីដែរទួនទួនរបស់ឡៅចន្ទ្រាលើកដៃមកកងប្រជិនបាទគង់ស្ដាំយ៉ាយតើជង្គង់ឈប់ស្ដាំមួយទៀតខាវស្ដាំបាញ់មិញរបស់ឡៅចន្ទ្រាអាចូលណែពីដៃទួនបាទធាក់ចាញ់ជាបន្តណែធាក់មិនដែរក្តាលមុខមាញ់មិញបាត់ទៅតិចណែបាទទាត់ជើងស្ដាំមួយគៀតអាចចាញ់កងប្រជិនកងប្រជិនដូចក្តៅទុំជាប់ហើយទៅហើយ
ទីបួនបាញ់មិញអូយបាទកន្លែងនេះកែងរួមមុខកណោតនេះមកដៃនឹងបង្កាយនឹងគឺដួលស្រឹបរាប់8បាទកងបញ្ជិនគាត់អាចតស៊ូទៀតងក់ក្បាលថាអូខេវាយបានទៀតរួចមកទឹកទៀតទៅបាទឈានចូលដល់ប្រកួតក្នុងទឹកទី4បាទមិញទឹក3បាទសំទោសបាទនេះគឺការប្រកួតទឹកទី4ដល់ច្រឡំទឹក អាយកាប្រកួតកម្ដៅសាច់ដុំសម្រាប់ឡាវចន្ទ្រាមុននឹងឈានចូលដល់ការប្រកួតខ្សែក្រវ៉ាត់បាទសម្រាប់កងបញ្ជិនបាញ់មិញគេអត់ចង់ចាញ់តែសន្លប់ទេណាឃើញហើយគេប្រឹងស្វះស្វែងងើបឡើងវិញយ៉ាងតួនបានដល់ទឹកទី3បាទហើយទឹកចេញក្រៅស៊ូហ្នឹងគេហៅថាភាពស៊ូបាទគួរដល់ជាទី1របស់កីឡាករមួយរំខបាទជាស្រ័យចូលមកដល់ទឹកទី4ហើយនេះទីការប្រកួតទឹកទី4ហើយឡាវចន្ទ្រាអាចបដាច់កីឡាករកងប្រជិនបានទឹក4នេះទេចង់
ันตรีบัดจบช่วยมากองประชินวิ่งสนามมันบอลจันตรีเดียร์ได้จะมอเชียไหมแล้วก็กองประชินไก่รูจะกงจะไปมากองประชินจังไทม์สนามมวยเตี้ยแล้วก็กองประชินเกย์พอดจันตรีเอาแต่โจลบอลช่วยจันตรีมีในตาหลกหายดวงจันตรีดวงประจันช่วยสนามช่วยสนามรัวแล้วก็จันตรีช่วยบอกกองประชินช่วยบอกจันทรีไปสนามไทม์กองประชินอาจมาตอบจบได้แบบตะปูนี่เดี๋ยวช่วยมือเส้นเราจันทรีโจกี้มาเนี่ยจันทรีเอาตาโจมัดสนามมาได้สนามมาได้เด็ดจะโกงสนามจะโกงสนามโอ้ 1 2 3 4 56 7 8มาสมกับสาวก็ได้สมอยกองประชินก่อนนะสู้บ้านเด็ดต่อการโกเตียนต่อการโกเตียนบ้านจันทรีจองตายตักตัวนี่นะสาวมวยนี่ตีเชียงเตียนนะมวยนี่ตีเชียงเตียนต่อสนามมวยสั้นช่วยสนามไทม์กองประชินมัดช่วยมวยตบได้มาจะมากอดมิลล์ฮัตโยเตอร์ดาวจันทรีอัดออยดอกเคลียร์รวยเอรุกดอกอามาเนี่ยไก่ช่วยจะกงสนามโอ้ไฮจันทรีดาวโจลตักใบไม้มันจ้องตักมัดสนามไทยมวยเดียดมากองประจินกดบัดได้แพะสนามเวงกล่าวไอ้ย่อยเล่นเล่นเจ้าใบให้ดาวกำลังสมเพียรมาเล่นจังกูมีตาอะไรวะมาก่อนหักก่อนมากองประชินมัดเวงไทยมือเดียด
បាទអញ្ញាកដាលមើលតើការអស់ការតបតអាចនឹងបញ្ឈប់ការប្រកួតបានភ័ក្រឆ្វេងមកកងប្រជិនមួយសិនស្ដាមថែមអាយុស្មើគ្នាទេ21ដើរចូលបោះឆ្វេងម៉ាត់តាមគងតាមគងតាមគងតាមធៀបឆ្វេងរបស់ក្លាកោឡាចន្ទ្រាបាទចាប់ទឹកទី4បាទនេះគឺជាទឹកទី4បាញ់មិញដែលរិចមកដៃស្ដាំរបស់ឡាវចន្ទ្រាបាទកងបញ្ជិនគាត់ឡើងជង្គង់មួយពីរជង្គង់ហើយគាត់ថាគាត់ដកថយសិនណែលើកដៃឆ្វេងសូមលោកអាញាកដាលជួយរាប់សិនបាទបាទជាលើកការនេះក៏សូមអរគុណឯអបថំផ្ដាច់មុខនៅក្នុងកម្មវិធីយើងគឺអរគុណដល់ស្រាបេលីអូស្រាបេលីអូត្រូវមាត់ត្រូវចិត្តសូមពិសារដោយការទទួលខុសត្រូវបាទយើងនឹងមានគូបន្តទៀតបាទមិត្តភាពអន្តរជាតិកីឡាករសានរ៉ាឌីប៉ះជាមួយនឹងសាំអេកីឡាកររបស់ថៃបាទចាំមើលបាទម្ចាស់ខ្សែក្រវ៉ាត់សមរភូមិអ្នកប្រយុទ្ធស្រាបេលីអូរដូវកាលទី1ប្រភេទទម្ងន់57គីឡូក្រាមបាទហើយទឹកចេញក្រៃសេកេណៅគូអន្តរជាតិទី1ទឹកទី5ជាទឹកប្រត្រត Final Round បាទឥឡូវនេះចូលមកដល់ទឹកទី5ហើយសូមបងប្អូនយើងមហោមួយយើងមកបាទឈានចូលមកដល់ការប្រកួតទឹក5ទឹកចុងក្រោយបាទត្រូវផ្ដាច់2ទឹកឯងទឹក3ចុងទឹករួមម្ដងពាក់កណ្ដាលទឹកទី4រួមម្ដងតែកងប្រជិននេះគាត់អាចទប់បានតាមម្ដាយទៀតរបស់ឡៅចន្ទ្រាកងប្រជិនគាត់ថាបើថាចាញ់ចាញ់ឲ្យចប់ទឹកចាប់ចង់ចាប់តើមអត់ចង់សន្លប់ទេចាញ់ទៅសន្លប់វាងថាអាម៉ាស់មុខពេកអាចន្ទ្រានៅតែព្យាយាមចូលបងប្អូនយើងចង់ថាឲ្យឡៅចន្ទ្រាផ្ដាច់ទឹកហ្នឹងបាទតែខ្ញុំគាត់ផ្ដាច់បានទេអាចន្ទ្រារៀងបាយយ៉ាងលោះលោះដែរបាទគាត់ដឹងបន្ទុកឈ្នះអាយ៉ាជង្គង់ស្ដាំហោះរបស់ក្លាកោឡៅចន្ទ្រាបាទកាយសម្បទារបស់ឡៅចន្ទ្រានេះអំណោយផលបាទគោះឲ្យដៃវែងជើងវែងចន្ទ្រាចូលទៅទៀតដល់ទី5នេះអាបីដូចជាក្លាកោកងប្រជិនលេងចង់វាយគាត់ទប់ទប់បីយកម៉ោងនិយាយឲ្យអស់ទៅចុកកងប្រជិនថាបើចាញ់អត់ស្លប់បានមកមកមកលោយរបស់គាត់ហ៎បាទម៉ាត់ឆ្វេងជង្គង់ស្ដាមមួយទៀតរបស់ក្លាកោឡៅចន្ទ្រាដើរចូលចន្ទ្រាដើរចូលម៉ាត់ឆ្វេងម្ដាយទៀតរបស់ឡៅចន្ទ្រាអូយអាយ៉ាអត់ចាប់ដៃជាមួយទេឲ្យចូលទៅទៀតនឺណាស់ដែរជ្រុំជើងសេះស្ដាំយកធំទឹកចាក់ឆ្វេងវិញឆ្វេងបោះស្ដាំតាមបោះចន្ទ្រាអាចន្ទ្រាក៏គាត់ដឹងតែបន្ទូគាត់រៀងឈ្នះដែរតែគាត់មិនចង់ចូលអីទេចូលមកវិញអីហើយបើខៅឆ្វេងរបស់ក្លាកកងប្រជិនបាទឆ្មក់ឆ្មក់ចូលវាយឡៅចន្ទ្រាវិញបោះស្ដាមរបស់ចន្ទ្រាស្ដាមតែរបស់ឡៅចន្ទ្រាស្ដាមតែមកឡៅចន្ទ្រាស្ដាមមួយទៀតបាទតាស៊ីនឹងខ្សែសង្វៀនជង្គង់ស្ដាមរបស់ចន្ទ្រាកាច់ក្លាកកងប្រជិនបាទត្រូវលោករដិនាចាប់ជាប់កងធាក់ឆ្វេងចន្ទ្រាញោចូលចប់ទឹកទី5ចប់ទឹកទី5បាទដំណើរការទៅរហូតដល់5ទឹកពេញតែម្ដងសម្រាប់គូនេះបាទសូមហួយក្លាកោឡៅចន្ទ្រាមួយមកហើយក៏សូមអបអរសាទរចំពោះក្លាកោកងប្រជិនដែលអត់ស្លាប់5ទឹកនេះមកបាទលោកលោកស្រីប្រិមត្តទូរទស្សន៍ជនជាទីមេត្រីបន្ទុបានដល់ដៃលោកអាញាកណ្ដាលលោករដិនាទៅហើយបន្តិចទៀតនឹងប្រកាសលទ្ធផល
ហើយយើងនៅបន្តដំណើរទៅទស្សនាការប្រកួតគូមិត្តភាពអន្តរជាតិទី2ដែលជាគូទី4នៅក្នុងកម្មវិធីយើងរវាងកីឡាករម្ចាស់ខ្សែក្រវ៉ាត់ប្រភេទទម្ងន់57គីឡូក្រាមរបស់ស្ថានទូតPNN សមរភូមិអ្នកប្រយុទ្ធស្រាប៊ីលីអូរដូវកាលទី1បាទសារ៉ាឌីជាមួយនឹងកីឡាករមកពីប្រទេសថៃសាំអេបាទសាំអេហើយយើងនឹងមានការប្រកួតរហូតដល់គូទី5ហើយនោះបាទបើចប់គូទី4ហើយក៏នៅមកសល់មួយគូទៀតបង្គោលក្រហមកីឡាករឡាវចន្ទ្រាអ្នកបង្គោលខៀវដោយពិនទូបាទកីឡាករឡាវចន្ទ្រាបានឈ្នះដោយពិនទូ